នៃព្រះប្រមុខរដ្ឋនរោត្តមសីហនុនឹងការចូលរួមក្នុងចលនាវាយរំលំរបបកម្ពុជាប្រជាធិបតេយ្យជួយសង្គ្រោះរំដោះប្រជាជាតិចេញផុតពីអំពើដ៏ឃោរឃៅប្រឡាយពូជសាសន៍ក្នុងទិវាមហាជ័យជំនះ7មករាឆ្នាំ1979សម្តេចអគ្គមហាធម្មពុទ្ធិសាជាស៊ីមជីវិរៈជនដ៏ឆ្នើមមួយរូបរបស់ជាតិនិងប្រជាជនជីវិរៈជន7មករាដែលបានធ្វើឲ្យប្រទេសជាតិដែលរងនៅភាពវិនិសកម្មនៅគ្រប់ហេដ្ឋារចនាសម្ព័ន្ធសង្គមអាយុជីវិតជាតិនិងប្រជាជនកម្ពុជាស្ទើររលត់បាត់បង់ទាំងស្រុងទៅហើយនោះធ្វើឲ្យរស់រានមានជីវិតឡើងវិញយ៉ាងស្រស់បំព្រងនិងបោះជំហានរីកចម្រើនឥតឈប់ឈរប្រជាជននៅគ្រប់ទិសទីបានចូលរួមនៅក្នុងចលនាការពារកសាងមិត្តភូមិក្រោមការដឹកនាំប្រកបដោយស្មារតីស្នេហាជាតិដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាធម្មពុទ្ធិសាជាស៊ីមនៅក្នុងទូនីតិជាសមាជិកក្រុមប្រឹក្សាប្រជាជនកម្ពុជានិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃក្នុងឆ្នាំ1979ក្នុងក្រុមសកម្មភាពស្ថាបនាកសាងជាតិនិងការពារអាយុជីវិតរបស់ប្រជាពលរដ្ឋដល់ទប់ស្កាត់បានការវិលត្រឡប់របស់របបប្រល័យពូជសាសន៍ប៉ុលពតប្រជាពលរដ្ឋគ្រប់រូបទាំងចាស់ក្មេងនៅគ្រប់ក្រុមគ្រួសារមានជីវិតថ្មីយ៉ាងស្រស់បំព្រងទីអារាមលន់លឺសម្លេងធម៌យ៉ាងកងរំពងទីជនបទបានកែប្រែមុខមាត់ថ្មីកុមារាកុមារីធ្វើដំណើរទៅកាន់សាលារៀនដោយសម្លេងក្អាកក្អាយនៃជីវិតមានសិទ្ធិសេរីភាពទីក្រុងទីប្រជុំជននៅទូទាំងប្រទេសប្រែមុខមាត់ថ្មីអ្វីទាំងអស់ដែលបានបាត់បង់ត្រូវបានធ្វើឲ្យរស់ឡើងវិញវប្បធម៌ប្រពៃណីដ៏ល្អផូរផង់ចាប់ផ្ដើមរីកលូតលាស់ប្រកបដោយមោទនភាពអត្តសញ្ញាណជាតិខ្មែរត្រូវបានពង្រឹងដំកល់ជាដួងព្រលឹងជាតិទាំងនៅក្នុងផ្ទៃប្រទេសនិងនៅលើឆាកអន្តរជាតិសម្តេចអគ្គមហាធម្មពុទ្ធិសាជាស៊ីម
គឺជាកុលបុត្រខ្មែរជាអិសរាជជនរបស់ជាតិជីវរៈជនដ៏ឆ្នើមមួយរូបដែលបានធ្វើឲ្យដំណើរឆ្លងកាត់របស់កម្ពុជាតាំងពីគ្រាដំបូងនៃការរំដោះជាតិដែលមានត្រឹមតែបាតដៃទៅទេរហូតមកដល់ពេលសម័យបច្ចុប្បន្នគឺអាចចាត់ទុកបានជាក្របពូជគំរូឆ្នើមក្នុងការបណ្ដុះជួរអ្នកដឹកនាំបន្តវេនជាមួយកំណប់មរតកដែលសម្ដេចបានទុកជាមេរៀនពិសោធន៍ដ៏ល្អល្អក្នុងការគិតគូរជាដរាបក្នុងសកម្មភាពការងារដោយខិតខំក្នុងការស្ថាបនាសមិទ្ធផលជាតិឲ្យកាន់តែរុងរឿងត្រចះត្រចង់និងតម្កល់ផលប្រយោជន៍ប្រជាពលរដ្ឋជាចម្បងកម្ពុជាមានទូនៅក្នុងកលតិសៈដែលកម្ពុជាមានសន្តិភាពផងនិងមានសង្គ្រាមផងសម្ដេចអគ្គមហាធម្មពុទ្ធិសាជាស៊ីមជាថ្នាក់ដឹកនាំជាតិមួយរូបបានចូលរួមគាំទ្រយ៉ាងសកម្មនៅក្នុងការអនុវត្តគោលនយោបាយបង្រួបបង្រួមជាតិរបស់រដ្ឋកម្ពុជាជាពិសេសវេទិកានៃការចរចារបស់រដ្ឋបរោះសម្ដេចជោហ៊ុនសែនជាមួយព្រះករណាព្រះមហាវរក្សត្រសម្ដេចព្រះនរោត្តមសីហនុព្រះករណាព្រះបរមរតនកោដ្ឋរហូតដល់កម្ពុជាសម្រេចបានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនាថ្ងៃទី23ខែតុលាឆ្នាំ1991និងដោយមានការគាំទ្រពីអង្គការសហប្រជាជាតិសង្គ្រាមផ្ទៃក្នុងជាតិដោយការបង្ហូរឈាមរវាងខ្មែរនិងខ្មែរត្រូវបានបញ្ចប់ខ្ញុំស្រឡាញ់ពេញចិត្តI'm going to go to the hospital.
ចាទេហើយថាឲ្យថាចាពិតចិត្តកំផុសមកចាពិតចិត្តកំផុសឲ្យខ្ញុំរបស់ឲ្យខ្ញុំឲ្យខ្ញុំទៅមកថាពិតចិត្តកំផុសដំលោកថាសុំឲ្យឪនៅហើយនៅរហូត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 អាលោកទុកជាឪទាំងអស់កណ្ដាប់ប៉ាខាងនេះក៏ឪដែរទុកជាឪដែរដូច្នេះបានសុកឲ្យយើងរួមរងគ្នាល្អណាស់បានសុកអូឆ្កាប់ជាល្អសំតនីសំតរដ្ឋាភិបាលសំអាតនីចាសំអាតនីអត់ទេអត់ទៅចូលនេះទេទួលហើយទួលហើយចាសរដ្ឋាភិបាលទទួលតាមណែភ្លេងភ្លេង SNC ដែលភ្លេងស្វាយណាដល់ខ្ញុំមកដល់ស្វាយភ្លេង SNCរដ្ឋកម្ពុជាគេទទួលជាប៉ាប៉ាគេដែរគេទទួលជាប៉ាប៉ាហើយអាយឧត្តមលោកត្រជាក់ច្បាស់មកបលហើយដល់រដ្ឋកម្ពុជាទៅតែពួកអាយឧត្តមអ្នកទទួលហើយខ្វាយអ៊ីម SNG ចាយើងអភិត្រកទៅឲ្យមានទៅទៅអីទៅដល់ដើមជារវាងខាងណាតាបកប្រអ្វីដែលជាល្អដល់ជាតិយ៉ាងចាំបានថាផងតាស់តិចផងតាស់តិចយីមកហៅអស់ទៀតមិនគួរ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 និយាយទៅខ្ញុំមិនចាក់ច្បាស់ច្បាស់ឡើយលោកបញ្ហាតកបានមិនចាក់ទៅដល់ខ្ញុំនិយាយចាក់ទៅដល់រហូតដល់ដល់ប្រាមានពីរឿងចាក់បាយខ្ញុំថាអីដល់ស្ទើរពិចារណាទៅតាមសមហេតុសមផលមានការចាំបាច់ខ្លះមានការនិយាយពីសន្តិភាពនិងលទ្ធិប្រជាធិបតេយ្យបានចាប់កំណត់ជាថ្មីដំណើរការការបោះឆ្នោតជាសកលលើកដំបូងនាឆ្នាំ1993បានប្រសិទ្ធចេញនៅរដ្ឋធម្មនុញ្ញដោយបានប្រកាសឡើងវិញព្រះរាជាណាចក្រកម្ពុជាដោយមានព្រះករុណាព្រះមហាវីរក្សត្រព្រះបរមរតនកោដ្ឋគង់ជាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាស្ថាប័ននីតិបញ្ញត្តិស្ថាប័ននីតិប្រតិបត្តិនិងតុលាការបានបំពេញមុខការក្នុងការបម្រើបុព្វហេតុការស្ដារនិងការកសាងកម្ពុជាឡើងវិញក្នុងសម័យប្រជុំលើកទី1នីតិកាលទី1នៃរដ្ឋសភាព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី25ខែកញ្ញាឆ្នាំ1993សម្តេចអគ្គមហាធម្មពុទ្ធិសាស្ត្រជាស៊ីមត្រូវបានជ្រើសតាំងជាប្រធានរដ្ឋសភានិងពេលក្រោយបន្តមកទៀតគឺនៅក្នុងខែមីនាឆ្នាំ1999សម្តេចអគ្គមហាធម្មពុទ្ធិសាស្ត្រជាស៊ីមត្រូវបានប្រកាសណាប្របានសម្តេចព្រះនរោត្តមសីហនុតែងតាំងជាប្រធានប្រសិទ្ធភាពនិងចាប់ពីពេលនោះមកដល់ថ្ងៃទី8ខែមិថុនាឆ្នាំ2015សម្តេចអគ្គមហាធម្មពុទ្ធិសាស្ត្រជាស៊ីមជាប្រធានប្រសិទ្ធភាពនៃព្រះរាជាណាចក្រកម្ពុជា